សំនៀងកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវផ្លាយណ້ອຍរំជួលចិត្តហើយព្រោះវគ្គដណ្ដើមខ្សែក្បាត់ហើយមិនអាចបធូរបានទេទឹកស្រាំមួយជើងទៅលើផ្លាយណ້ອຍកាលពីសប្ដាហ៍ចុងក្រោយនោះជាសំនៀងគេបានធ្វើឲ្យទស្សនិកជនខកចិត្តច្រើនដោយសារតែគេមិនសូវໄວពីព្រោះសួរទៅគេថាមូលហេតុគឺគេមិនសមកម្លាំងឥឡូវនេះបន្តចុងក្រោយតើមានអីត្រូវនិយាយទៀតបើសិនជាអត់ໄວថ្ងៃនេះបាទខ្ញុំតែឃើញអត់ໄວខ្ញុំនិយាយតែអត់ໄວអធិស្ឋានផងអត់មានទៅទុកមើលអីទេបាទឥឡូវបើយកហេតុផលឲ្យចាំໄວថ្ងៃនេះអញ្ចឹងថ្ងៃនេះសុំໄວអស់ពីសមត្ថភាពបាទតាត់ឆ្វេងលើផ្លាយណ້ອຍតាត់ឆ្វេងទៀតផ្លាយណ້ອຍចូលមិនចុះទេតាត់ស្រាំមួយជើងជាសំនៀងចាប់ជើងបាត់បាត់កែងមួយផឹងជង្គង់ឆ្វេងផ្លាយណ້ອຍជង្គង់ស្រាំជាសំនៀងរុញចេញអានេះបានគេហៅថាវៃកាលពីអតីតណាមួយនោះអត់វៃទេអែលអែលពួកអាងនៅបន្ទុកខ្ពស់ឲ្យឆ្លងមកដល់វគ្គប្រាច់ព្រាត់ហើយយកលេះថាសំកម្លាំងឥឡូវអត់អីទេឥឡូវជាមួយថ្ងៃនេះវែងឆ្វេងរៀងខ្លួនតុតឆ្វេងរត់ឆ្វេងតុតស្ដាំដរិចស្ដាំអោចជង្គង់ស្ដាំជាសំនៀងកែងស្ដាំរុះពីក្នុងជង្គង់មុខជង្គង់បាត់ភឹងទៅលើដៀងណែបច្ចេកទេសកាត់ចន្ទុលរំលំដើមធ្វើឲ្យបាទជាសំនៀងដួលហើយអាញាកដាលប្រាប់ថាហាមបែកជើងឬក៏ហាមខ្ទាស់ជើងហើយឆ្វេងលុកឆ្វេងទៅវិញរត់ឆ្វេងមកបុកស្មងឡាយណ້ອຍព្យាយាមដើរចូលសឹមសឹមសឹមគាត់ឆ្វេងមកដល់ដើរចូលមកទៀតវិញតាមតាមកណ្ដាប់ដៃឡាយណ້ອຍមកមុនវាសំនៀងដើរចូលកណ្ដាប់ដៃឆ្វេងស្ដាំចូលអោបអោបហើយក៏ជ្រែងរៀងរត់ជុកគង់ស្ដាំជាសំនៀងជុកគង់ស្ដាំឡាយណ້ອຍទៅចំមកកន្លែងបាំងមើលឯងឃើញនឹងទៅទៀតជុំគុំស្រាំជាសំនៀងអាញាកដាលបំបាយចាំមកកដាលភ្លីសង្វៀនបដូក្រាប់ដៃទៅមកឆ្វេងស្រាំឆ្វេងស្រាំចូលអោបកាច់អត់ដួលទេគ្រាន់តែប៊ីដួលបាទកាប់មុខតែបន្តិចទេបាទវិញឆ្វេងស្រាំតុះស្រាំចាប់ជើងបានរបូតទៅវិញអីនេះដល់ចូលចាប់ចាប់ហើយក៏អញ្ញាក្រាលទាញរឹបខ្សែរិញឲ្យខ្ទាស់ចេញមកវិញចាប់ទៅដោយកណ្ដាប់ដៃជង្គង់ជើងក៏ដូចជាកែងផងដែរទឹកទី2 round 2បាទទស្សនាទឹកទី2មង្គលក្រហមជាសំនៀងមង្គលខៀវផ្លាយណ້ອຍនៅកណ្ដាប់ដៃឆ្វេងស្រាំឆ្វេងស្រាំទៅលើជាសំនៀងជង្គង់ឆ្វេងផ្លាយណ້ອຍទៀតជង្គង់ឆ្វេងផ្លាយណ້ອຍទៀតជង្គង់ឆ្វេងផ្លាយណ້ອຍទៀតបុកចូលអបរិទ្ធិជង្គង់ស្រាំជាសំនៀងរុញចាញ់កែងស្វាក់បាកែងឆ្វេងជាសំនៀងកែងឆ្វេងផ្លាយណ້ອຍជង្គង់ស្រាំជាសំនៀងកែងរុះជាសំនៀងកែងមុខកណោតផ្លាយណ້ອຍបុកកែងត្បល់ចូលគុំកែងមាត់ការពារគុំគុំកែងរៀងខ្លួនជង្គង់ស្រាំជាសំនៀងជង្គង់ស្រាំទៀតជង្គង់ស្រាំទៀតកែងរុះជង្គង់ឆ្វេងផ្លាយណ້ອຍកែងផ្លាយណ້ອຍកែងផ្លាយណ້ອຍកែងមកទៀតជាសំនៀងបាត់ចរិះកែងគុំមុខមកទៀតកែងជាសំនៀងបាត់កែងស្រាំមួយចូលវិញណែនេះមិនគេហៅថាការប្រគួតមែនមែនរបស់គេមិនចេះតែវាយវាយអែលអែលអានេះបានស័កសមជាការប្រគួតដណ្ដើមខ្សែក្រវ៉ាត់ជើងឯកអន្តរជាតិ Mali Blade គុំកែងបាត់ដាចូលគុំដាចូលជង្គង់ស្រាំជាសំនៀងល្អមែនទែនណែតែជង្គង់ឆ្វេងជាសំនៀងក៏រត់តែល្អជង្គង់ផ្លាយណ້ອຍអញ្ញាក្រាលអោបអោបប្រវាយអត់ស្ដាប់ទេកំពុងតែជក់ពមៀនហើយពមៀននេះទាំងពីរហើយស្ដាប់អញ្ញាក្រាលលើកទី1បន្តការប្រកួតហើយឆ្វេងទុកស្ដាំមកលើជាសំនៀងជាសំនៀងដើរចូលគុំកែងដើរចូលបិទគុំចិត្តជង្គង់ផ្លាយណ້ອຍជង្គង់ជាសំនៀងវិញជង្គង់ជង្គង់ទៀតជង្គង់សងជង្គង់ជង្គង់អូហូយកែងបាត់ស្ដាំមួយកែងទៀតយោយទៅទៀតហើយអញ្ញាក្រាលបំបែក
ខាវឆ្វេងដើរចូលជង្គង់ឡាយណយជង្គង់ជាសមៀងចូលទៅជង្គង់ជង្គង់ទៀតជង្គង់ជាសមៀងទៀតជង្គង់ជាសមៀងកែងផ្លៃណយជង្គង់ផ្លៃជង្គង់ផ្លៃណយកែងផ្លៃណយជង្គង់ជាសមៀងអញ្ញាក្រាលមុំបែកវ៉ានេះបានថាកំពូលអ្នកប្រយុទ្ធមែនមែនមកចូលខែឆ្វេងម្ដីទៅលើជាសមៀងមីផ្កាប់មុខឆ្វេងប៉ះគុំឆ្វេងស្ដាប់មកវិញជង្គង់ផ្លៃណយជង្គង់ជាសមៀងជង្គង់ជាសមៀងជង្គង់ផ្លៃណយជង្គង់ជាសមៀងរុញចេញកែងឆ្វេងផ្លៃណយជង្គង់ស្ដាប់ជាសមៀងជង្គង់ផ្លៃណយកែងសោកស្លាប់ជាសមៀងអូចេញហើយបាច់ពិសេសពិសេសមកហើយបាទ20ម៉ឺនរៀលប៉ះសិនបាទស្លាប់លោកបណ្ឌិតតាំងណាំស្រុនលោកឧបត្ថម្ភចូលកែងសោកស្លាប់មកទៀតហើយណែជង្គង់អានឹងសារក្បាច់យើងណាយើងចាញ់អស់មកកែងសោកស្លាប់ទាត់កាត់ចាននិវត្តកន្ទុយជង្គង់ហោះចូលជង្គង់អែលបាទចង់ជួយតដិតយប់នឹងនឹងអាមិចអាម៉ារទេជីជីតើគំមៃជាឯកអន្តរជាតិបានលេបវគ្គបាច់ប្រោះទឹកទី3រំស៊ីមកទស្សនាទឹកទី3នៃការប្រកួតបង្គោលក្រហមជាសំនៀងជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវផ្លាយណយជាកីឡាករនៃព្រះរាជាណាចក្រថៃហើយឆ្វេងទៅលើជាសំនៀងតាត់ឆ្វេងជាសំនៀងដើរចូលប្រូក្រាប់ដៃឆ្វេងស្លាប់ខៅឆ្វេងម្ដីមកលើជាសំនៀងវិញជាសំនៀងដើរចូលចូលអោបក្រាញ់ជង្គង់ឆ្វេងបានមកជង្គង់ស្ដាំមួយទៀតឆ្វេងទៅទៀតសងឆ្វេងមកវិញជង្គង់ស្ដាំទៅទៀតអូផ្លែជង្គង់ល្អណាស់តាត់សូលអោបឱកាសជង្គង់ស្ដាំជាសំនៀងជង្គង់ស្ដាំទៀតអញ្ញាកដាលូកខ្ទាស់បំបែកបាទជង្គង់បែបនេះគឺបន្ទុកពេញពេញហើយម៉ាត់ឆ្វេងឆ្វេងចូលអោបជង្គង់ស្ដាំអោបការពៀកកែងជង្គង់ស្ដាំផ្លាយនោះជង្គង់ឆ្វេងជាសំនៀងអោបទៅវិញកាច់ក្រាញរៀងខ្លួនជង្គង់ផ្លាយនោះជង្គង់ជាសំនៀងជង្គង់ជាសំនៀងដើរចូលធាក់ស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំសងតាត់ស្ដាំដារិចស្ដាំម្ដាយឆ្វេងម្ដាយទៀតចំកណ្ដាលមុខចូលអោបអាយូល្អមែនតើអូអញ្ញាកណ្ដាលប្រាប់ឲ្យជាសំនៀងឲ្យបែរមុខកុំបែរខ្នងឲ្យដៃគូចូលអោបជង្គង់ស្ដាំជាសំនៀងល្អមែនតើជង្គង់ស្ដាំផ្លៃណយវិញរុញប៉ាប់ទៅនឹងខ្សែរេងលើកជើងផ្ទាត់ជង្គង់ឆ្វេងអញ្ញាកណ្ដាលបបែកអត់ស្រាំចាប់ជើងបាត់បាត់កែងស្រាំកែងស្រាំកែងស្រាំទៀតកែងសោះស្លាប់ជង្គង់ស្រាំជង្គង់ឆ្វេងសងចាក់ស្រាំចូលណែអាស្រាំម្នាក់មួយហើយក៏ជង្គង់ឆ្វេងកែងឆ្វេងមកវិញអញ្ញាក្រាលបំបែកអត់ឆ្វេងចាប់ជើងបាត់ក៏ស្រាំកាត់ចន្ទល់មនួលកែងឆ្វេងប្លាយណយជង្គង់ស្រាំជាសំនៀងជង្គង់ស្រាំជង្គង់ស្រាមទៀតជង្គង់ស្រាមទៀតជង្គង់ស្រាមសងជង្គង់ស្រាមទៀតបាទបន្តការប្រកួតហើយឆ្វេងម្ដីមើលជាសៀងជិះនាងម៉ាត់ឆ្វេងខែស្ដាំមកវិញទៀតកែងរុកកែងសក់ស្លាប់កាច់បង្វល់មកជុំអាញាកដាលបបែកបែកទៅហើយឬយ៉ាងណាប្រិមិត្តហូកញ្ជ្រៀវខ្លាំងមែនតើហើយរត់ស្ដាំទូកែងកែងទៅទៀតហើយកែងឆ្វេងទៀតជង្គង់ឆ្វេងមកអញ្ញាក្រាបរុញបំបែករត់ឆ្វេងជាសំនៀងដើរចូលចាប់ជើងបានអាមេហើយអាមេបានត្រឹមតែអាមេទេអញ្ញាក្រាលតខាត់វែងស្ដាំកែងទៅវិញជង្គង់ឆ្វេងជង្គង់ស្ដាំជាសំនៀងលើកជើងខ្ទាស់អញ្ញាក្រាលបបែកអូញាក់សាច់ជង្គង់ស្ដាំមួយល្អទៀតជង្គង់ឆ្វេងមិញប្រឆិតបាទមកទស្សនាទឹកទី4បង្គោលក្រហមជាសំនៀងកីឡាករព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវផ្លៃណយ
แม่มัดเชวงไรดาโจลเทียตุบจะกงเชวงปลายน้อยจะกงเชวงสำเนียงจะกงสแรมสำเนียงกันบังวลจะกงเชวงสำเนียงจะกงสแรมสำเนียงจะกงสแรมปลายน้อยบาดหลังจะกงสแรมสำเนียงโอ้ยล้อแมนเทนแหวนนี่ปลายจะกงเชียสำเนียงล้อแมนเทนยาจุนเอาไปมันในขนมเพจเฮโรเรียลตั้งอ้อคณีบองโพเนสนาคุณขมายตัวสแรมขนมไรเชวงสแรมเชวงสแรมเชวงสแรมเชวงโจลเอาไปจะกงเชวงเอาเตียงจะกงสแรมปลายน้อยจะกงสแรมสำเนียงว้าวนักโดซองเรียลอ้อมันเต้นกันนับได้มวยปลายกับมันมันเชียร์สมิงถ้วยปลายน้อยใบเปลเป็นไงตัวสามกัดประชาชนจุกงสามจัดเจ้าล้อซองสามไม่ไกลอยู่รู้จุกงสามเด็ดซองเฉยไปขนองอันแย่กระลาก็ต่อไปบรรโตกาประคุณเวสระเวสระเวสระจุกงต้นสระเวว้าวล้อมันเต้นไก่มวยโจพังจุกงสามจ่าโจกงเฉยสองអបទៅទៀតហើយទូលអញ្ញាក្រាលអន្តរាគមបំបែកបាទតាប្រហែលនឹងដឹងដាក់បែកហើយណែឆ្វេងឆ្វេងស្រាមចូលអោបរុកជគងឆ្វេងជគងឆ្វេងអូយគងស្រាមទៀតជគងឆ្វេងគងកំកែងរុកបាច់មកជគងអូយបាទរបូតរអល់ធ្វើជាសំនៀងដួលវិញដាវចូលធាក់ស្រាមទៅលើជាសំនៀងមាត់ឆ្វេងកណ្ដាប់ដៃចូលអោបជគងកាច់បងវល់ហើយឆ្វេងជាសំនៀងបាត់ឃុំយ៉ាងចិត្តដាវចូលជគងស្រាមបោះចូលមួយភ្លុចណែថែមអាស្រាមមួយទៀតលើកអាឆ្វេងមកខ្ទាស់អាឆ្វេងមកខ្ទាស់អាឆ្វេងទៅសងអញ្ញាក្រាលបំបែកអោគាត់ចាប់ជើងហើយក៏អូហូយជាសំនៀងហាក់មិនជាល្វើយមែនតើហើយចូលអោបជគងស្រាមជាសំនៀងអោបកជាប់កែងកែងអញ្ញាក្រាលហាមកែងពីក្រោយកញ្ចឹងកបាទបន្តការប្រគួតនៅសល់ជាង10វិនាទីចូលអោបជគងស្រាមជាសំនៀងជគងស្រាមទៀតជគងសងជគងស្រាមជគងឆ្វេងជគងស្រាមជគងស្រាមសងបាទពេលវេលាក៏អស់ទៅហើយទឹកទី4នេះបាទអ្នកឲ្យទឹកចេញក្រៅនេះគឺជាឱកាសចុងក្រោយហើយជោគវាសនាអ្នកណាខ្លាយទៅជាម្ចាស់ខ្សែក្រវ៉ាត់ជើងឯកអន្តរជាតិ Bali Black បាទទឹកទី5ដែលជាទឹកប្រាច់ព្រាត់ជំរាបថាការប្រកួតនេះគឺពុំមានលទ្ធផលស្មើទេបកគលក្រហមជាសំនៀងគាត់ស្ដាំមកជើងទៅលើសំនៀងសំនៀងមាត់ឆ្វេងមាត់ស្ដាំខាវឆ្វេងដរិចស្ដាំឆ្វេងស្ដាំចូលអោបអោបបែមកអញ្ញាក្រាលអន្តរាគមបំបែកបាទបន្តការប្រកួតបានគាត់ឆ្វេងម្នាក់មកជើងតើចូលចាប់ជើងលើកជើងតត់ស្ដាប់ផ្ដាច់ចន្ទុលអូហូយនេះណែសំនាងល្អប្លាយណយមានខ្សែរិញតោងកំៃនឹងតែតត់ស្ដាប់ជគងស្ដាប់ជាសំនៀងជគងឆ្វេងប្លាយណយជគងឆ្វេងសំនៀងកែងបាទប្រមានលើកទី2ហាមកែងពីក្រោយកញ្ចឹងកតត់ស្ដាប់មកដើរចូលទាត់ឆ្វេងណែដរិចឆ្វេងស្រាំពីរដៃបោះគង់ចូលមួយទៀតល្អមែនតើបាទទាស់បន្តិចជាសំនៀងទាស់ត្រង់បែរខ្នងឲ្យដៃគូហ្នឹងបាទជគងស្រាំជាសំនៀងជគងស្រាំទៀតអញ្ញាក្រាលបំបែកគាត់ស្រាមជាសំនៀងចាប់ជើងបោះជង្គង់ស្រាមចូលជង្គង់ឆ្វេងជង្គង់ស្រាមជង្គង់ស្រាមសងចាក់ឆ្វេងថែមអាស្រាមទៀតអាស្រាមសងវិញអាស្រាមថែមអាឆ្វេងជង្គង់ស្រាមទៀតអញ្ញាក្រាលបបែកបន្តការប្រកួត1នាទីចុងក្រោយហើយអត់គាត់ចាប់ជើងបានដរិចស្រាមមួយដៃកណ្ដាលមុខកែងទៀតគាត់ស្រាមមកទៀតអាយយរៀងញិនហើយមួយដៃកណ្ដាលភាក់ត្រាអំបាញ់មិញឆ្វេងម្ដាយស្រាំស្ដាំទៀតអាយយកណ្ដាប់ដៃល្អមែនតើ
ចូលអោបកជាប់ពេលវេលាកាន់តែខ្លាយខ្លីមែនតើណាស្រាមចាប់ជើងជង្គង់ស្រាមទាត់ស្រាមសងរិចស្រាមម្ដាយវិញចូលចាប់កណ្ដាប់ដៃស្រាមជង្គង់ស្រាមអញ្ញាក្រាលបបែកបាវែកសន្សំបន្ទុកកាន់20ផាននេះរិចស្រាមម្ដាយចូលកណ្ដាប់មុខជង្គង់ទៅមកជង្គង់អោប៉ាប់ទៅនឹងខ្សែរិញ10វិនាទីចុងក្រោយទាត់ស្រាមរិចស្រាមម្ដាយជង្គង់ស្រាមទៀតជង្គង់ឆ្វេងលើកជើងផ្ទាស់ចាប់បានទៅហើយអស់លោកស្រី